ជំរាបសួរលោកគ្រូនិងមិត្តរួមថ្នាក់ទាំងអស់គ្នានៅខ្ញុំឈ្មោះធីធារ៉ារៀនថ្នាក់ទី 10A នៅវិទ្យាល័យហេងសំរឹមប្រៃលូវៀខ្ញុំមកសូមរៀនជីវៈដែលបង្រៀនដល់លោកគ្រូចាន់នីមេរៀនទី4ផ្សិត1រូបគំផ្សិតបង្កឡើងដោយកោសិកាដែលរុំព័ទ្ធជុំវិញគ្នាក្រងកោសិការបស់ផ្សិតមានរូបគំជាអ៊ីតលើកលែងតែផ្សិតងាយបំផុតដូចជាដំបែអ៊ីតមានរូបរាងជាបំពង់ឆ្មាឆ្មាបែកម៉ែតប្រតិក្រឡាគ្នាបង្កើតបានជាផ្សិតពហុកោសិកា2តួនាទីរបស់ផ្សិតក្នុងធម្មជាតិផ្សិតមួយចំនួនធំជាអាហារសម្រាប់មនុស្សនិងសត្វផ្សិតបំបែកនិងបង្កើតវត្តរូបធាតុលើផែនដីផ្សិតមួយចំនួនបង្កជំងឺនិងផ្សិតមួយចំនួនទៀតប្រឆាំងនឹងជំងឺផ្សិតផ្អួរបំបែនិងផ្សិតធំជាប្រភពអាហារ 3. វដ្តជីវិតរបស់ផ្សិត 3.1 ការបន្តពូជដោយឥតភេទផ្សិតបន្តពូជដោយស្ពរនៅពេលមានអាហារគ្រប់គ្រាផ្សិតផលិតតាមការបន្តពូជដោយឥតភេទកោសិកាទាំងឡាយដែលស្ថិតនៅចុងអ៊ីបធ្វើចំណែកដើម្បីផលិតស្ពរ 3.2 ការបន្តពូជដោយភេទសត្វក៏អាចបន្តពូជដោយភេទដោយលក្ខខណ្ឌសន្សរពការបន្តពូជដោយភេទ F2 លូតលាស់ជាមួយគ្នាបន្ទាប់មកមានបណ្ដូលសង្ភារៈហើយបង្កើតឡាហើយបង្កើតដោយការភ្ជាប់ F និងការផលិតស្ពរស្ពរលូតលាស់ខ្លាចជាផ្សិតមានសង្ភារៈស៊ីណេទិកនិងដំណពូជខុសពីមេបា4លីកានកើតឡើងពីផ្សិតឬសារាយឬបាក់តេរីស្វ័យជីពដែលមានទំនាក់ទំនងសហប្រាណ1